តោះសូមគោរពជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកជួបជាមួយបងប្អូនទៀតហើយហើយថ្ងៃនេះបានមួយរឿងទៀតហើយគ្រាន់តែចែកជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តនៅ Channel រិទ្ធពិសលតែមុននឹងចូលសាច់រឿងបងស្រីក៏សូមជម្រាបសួរទៅពុកម៉ែបងប្អូនដែរសុខសប្បាយអត់ពុកម៉ែបងប្អូន admin សុខសប្បាយធម្មតាទេហើយអ្នកតាមដាន Channel admin Channel រិទ្ធ Official នេះ admin និយាយលំលងណាលំលង channel មួយហ្នឹងតែបន្តិចទៀត admin នឹងតម្លាក់ channel មួយទៀតសាច់រឿងមួយទៀតទៅជូនពុកម៉ែបងប្អូនដែរ admin និយាយពីគ្រួសារដែរពុកម៉ែបងប្អូននៅ channel មួយទៀតចាំ admin ចុងក្រោយ admin នឹងដាក់ channel ហ្នឹងនៅលើ YouTube នឹងដែរអញ្ចឹងអឺអ្នកតាមដានសាច់រឿង admin រាល់ថ្ងៃទៅ channel មួយទៀតណាពុកម៉ែបងប្អូនព្រោះ channel មួយនេះ admin និយាយមួយថ្ងៃមិនលងមួយថ្ងៃដល់ពេល channel មួយទៀត admin នឹងដាក់សាច់រឿងចូលជារៀងរាល់ថ្ងៃតែម្ដងពុកម៉ែបងប្អូនតោះបងស្រីគាត់និយាយថាណាអឺបោះរឿងគាត់រឿងផ្ទាល់ខ្លួនរបស់គាត់គាត់ថាបច្ចុប្បន្នហ្នឹងគាត់អាយុរបស់គាត់រៀងឆែដែរហើយតែអាយុច្រើនតែសម្រស់បានណាពុកម៉ែបងប្អូនសម្រស់គាត់នៅស្អាតដោយសារតែគាត់ជាអ្នកកូនអ្នកភ្នំពេញណាអញ្ចឹងគាត់មិនមែនជាអ្នកធ្វើស្រែធ្វើចការទេគាត់ធ្វើតែការងាររកលុយគាត់សល់ពីលុយគាត់ពីថាសល់លុយគាត់តបតែងខ្លួនគាត់ដល់ពេលអញ្ចឹងសម្រស់របស់គាត់ស្រស់ស្អាតតែសម្រស់បានតែអាភ័ព្វបន្តិចគាត់ថាអាភ័ព្វចាស់ដែរហើយមិនទាន់មានប្តីមិនទាន់មានស្វាមីគាត់និយាយថាការគាត់នៅរៀនគាត់អ្នកស្រឡាញ់អ្នកចូលចិត្តរបស់គាត់ហ្នឹងគាត់ថាមានច្រើនណាស់តែគាត់និយាយថាដូចថាក្មេងពេកអឺស្រឡាញ់និយាយថាក្មេងពេកគ្រាន់តែមួយឆាវមួយឆាវគាត់ចង់រកអឺអ្នកស្រឡាញ់មកគឺស្រឡាញ់ពិតប្រាកដស្រឡាញ់យកធ្វើជាប្តីបានគាត់នេះអាយុរបស់គាត់នេះច្រើនហើយបងប្អូនដល់ពេលអញ្ចឹងគាត់និយាយថាសពថ្ងៃគាត់មានចិត្តចង់បានប្តីតិចតិចដែរអូចអូចដែរតែគ្មានអ្នកអឺពេញចិត្តដូចថាមិនមែនគ្មានអ្នកចូលចិត្តគាត់ទេតែគាត់នេះមិនចូលចិត្តគេបងប្អូនដូចថាគាត់អឺមិនចូលចិត្តចរិតផងមិនចូលចិត្តអឺរូបរាងផងហើយអ្នកចូលមកអឺមកសួរនាំគាត់គាត់ថាមានតែអ្នកខ្មៅខ្មៅរីឯចិត្តរបស់គាត់គាត់ថាមិនមែនជារោគប្តីមកឲ្យឲ្យជាសឲ្យជាអឺដូចថាស្គុះអីទេគាត់ថាមកខ្មៅស្អែមមកសមនឹងរូបរាងជាមួយគាត់អីអញ្ចឹងទៅព្រោះគាត់គាត់ថាគាត់ស្អាតដល់ពេលអញ្ចឹងគាត់រកប្តីរៀងដូចថាគួសមដែរណាពុកម៉ែបងប្អូនដល់ពេលអញ្ចឹងគាត់គាត់រើពេករើពេកធ្វើឲ្យគាត់ហ្នឹងអឺមិនទាន់មានប្តីអញ្ចឹងទៅហើយក្រោយមកទៀតគាត់និយាយថាមានអ្នកអឺមករកគាត់ច្រើនដែរណាតែគាត់មិនពេញចិត្តហើយពេលខ្លះគាត់និយាយថាមានដល់បង្ហោះនៅក្នុង social media ទៀតហើយគាត់លេងនៅក្នុង social media ហ្នឹងក៏មានអ្នកចូលចិត្តគាត់ច្រើនដែរសួរនាំគាត់ច្រើនដែរប៉ុន្តែគាត់និយាយថាបានតែមកសួរនាំបានតែមកនិយាយនៅក្នុងទូរស័ព្ទទូរស័ព្ទអីទេហើយនឹង social media ហ្នឹងទេគ្មានបានមកតំណាក់តំណងជួបអីអីទេបានតែមកនិយាយគ្នាអញ្ចឹងហើយគាត់ថាច្រើនណាស់មានអ្នកតំណាក់តំណងគាត់ថ្ងៃមួយមានបរោះមួយតែសម្រស់គាត់បានដែរប៉ុន្តែគាត់ កំឡោះចាស់ដែរណាកំឡោះរៀងចំណាស់ដែរគាត់ថាអាយុអឺគាត់ហ្នឹងប្រហែលថាសកអឺសកសកគាត់អីទេមិនមែនជាបងគាត់ទេទៅជាប្អូនគាត់ទេទៀតប៉ុន្តែគាត់អាដូចថាចរិតរឹកពីរបស់គាត់ដូចថាមនុស្សចេះចេះគិតចេះដឹងណាពុកម៉ែបងប្អូនចេះគិតចេះដឹងចេះយកចិត្តយកអីគាត់ក៏បានណាត់ជួបណាពុកម៉ែបងប្អូនគាត់ថាគាត់បានណាត់ជួបអឺបងប្រុសនេះគាត់ថាបានទៅជួបគ្នាហូបអីនៅខាងក្រៅអីអញ្ចឹងណាហូបខាងក្រៅជួបគ្នាថ្ងៃដំបូងគាត់ថាមានចិត្តមានចិត្តបន្តិចបន្តួចទៅលើអឺបរោះនឹងដែរដោយសារតែគាត់មិនមែនជាពូម៉ាយហើយគោសម្រស់របស់គាត់គាត់ថាមកសមរម្យហើយអាយុនេះនឹងដូចថាអាយុគាត់នឹងអាយុបងប្រុសនឹងដូចថាប្រហាក់ប្រហែលនឹងគ្នាទៀតដល់ពេលអញ្ចឹងគាត់មានចិត្តបន្តិចបន្តួចទៅលើបងប្រុសហ្នឹងប៉ុន្តែគាត់ថាដំបងណាមកជួបដំបងគាត់បុរសនៅម្នាក់ហ្នឹងគាត់ថាហៃហៃដាក់គាត់ទេពុកម៉ែបងប្អូនដោយសារតែគាត់មិនធ្លាប់មានអាតំណាក់តំណងចឹងផងហើយបងស្រីគាត់ដូចថាគាត់មានអ្នកតំណាក់តំណងច្រើនដល់ពេលអញ្ចឹងគាត់ដូចថាមានបទពិសោធន៍ច្រើនជាងណាអញ្ចឹងគាត់អត់បងប្រុសអត់សូវលវីលវល់ដល់ពេលអញ្ចឹងគាត់បងស្រីនេះគាត់តំណាក់តំណងទៅដោយសារតែបងស្រីគាត់មានចិត្តដូចថាមើលទៅដូចថាអឺចិត្តរបស់គាត់ណាមើលតែបងប្រុសហ្នឹងគាត់យកចិត្តទុកដាក់គាត់ដូចថាប្រៀបដូចថាគាត់ស្គាល់នៅខាងទូរស័ព្ទហើយនឹងជួបម្ដងឯងគាត់ថាជួបតែម្ដងទេដូចមានចិត្តទៅលើបន្តិចបន្តួចដោយសារតែគាត់រុំទុំណាហើយចិត្តល្អក្រោយមកទៀតគាត់ថារាប់អានជាមួយបងប្រុសហ្នឹងណាជួបតែម្ដងណាគាត់ថាកន្លះឆ្នាំក្រោយបានជួបគ្នាម្ដងទៀតព្រោះដោយសារតែបងប្រុសគាត់នៅខេត្តគាត់ជាអ្នកដាំតារ៉េនដាំអីអញ្ចឹងទៅព្រោះដោយសារតែគាត់នៅខាងចំការណាអញ្ចឹងគាត់ខាងដាំតារ៉េនដាំខ្នោដាំអីអញ្ចឹងទៅសាវម៉ាវអីអញ្ចឹងទៅដល់ពេលអញ្ចឹងគាត់ដាំដូចថាពេលដែលគាត់ល្មមផលតែតែផ្ញើមកបងស្រីហ្នឹងហើយគាត់ថាអត់ដែលខានទេតែតែផ្ញើមកប៉ុន្តែគាត់និយាយថាបងប្រុសហ្នឹងគាត់សំដីសំដៅគាត់ថាស្លូតមួយមួយទេអត់អឺដូចការគាត់ស្គាល់ពីបរោះពីមុនមកណាដូចថាគាត់ចេញមកដូចថាព្រៀនតែម្ដងណាព្រោះណាខ្លះអញ្ចឹងណាអញ្ចឹងបងប្រុសនឹងគាត់សុភាពតែអេដមីនសុំនិយាយណាគាត់អេដមីនថាងព្រៀននឹងនិយាយតែទូទៅណាពុកម៉ែបងប្អូនអត់មានថាងពុកម៉ែបងប្អូនណាស្ដាប់ទៅទទួលយកហើយមកជេរអេដមីនទេណាអេដមីនសុំនិយាយតែប្រុសព្រៀនតិចតួចណាអញ្ចឹងដល់ពេលអញ្ចឹងគាត់ថាបងប្រុសនឹងគាត់ស្លូតហើយអត់ដូចបរោះមុនដែលគាត់ធ្លាប់ស្គាល់បានគាត់នេះរឹតតែតំណាក់តំណងទៅបរោះនឹងខ្លាំងហើយក៏មានចិត្តទៅលើគាត់ខ្លាំងដែរកន្លងក្រោយដែលគាត់ផ្ញើតារ៉េនផ្ញើសាវម៉ាវផ្ញើខ្នោផ្ញើអីមកគាត់នេះគាត់ចេះតែទទួលនៅឯភ្នំពេញនេះចេះតែទទួលបានណាអញ្ចឹងម្ដាយឪពុកបងស្រីនេះក៏សួរថាឯងនឹងស្គាល់អ្នកណាបានចេះតែគេនឹងផ្ញើរបស់របរមកឲ្យឯងឲ្យឲ្យឪពុកម្ដាយណាដោយសារតែគាត់ផ្ញើមកគាត់អត់យក មកហូបតែឯងទេណាគាត់ឲ្យឪពុកម្ដាយរបស់គាត់បងប្អូនគាត់អ្នកជិតខាងទៅដោយសារតែគាត់ផ្ញើមកច្រើនច្រើនហើយអញ្ចឹងគាត់ហ្នឹងក៏រៀបរាប់តាមសាច់រឿងហ្នឹងព្រោះម្ដាយរបស់គាត់ហ្នឹងពីមុនដូច admin ធ្លាប់និយាយអញ្ចឹងគាត់ម្ដាយរបស់គាត់គាត់ខឹងដែរដោយសារតែចាស់ដែរហើយអត់រកស្វាមីរកប្តីណារួចពួកម៉ារបស់គាត់ហ្នឹងដែលធ្លាប់រៀនជាមួយគ្នាដែរអ្នកចិត្តខាងគ្នាហ្នឹងគេខ្លះគាត់ថាកូន2កូន3ទៅហើយកូន2កូន3កន្លោះកូនចង់កន្លោះកន្លោះអស់ហើយអញ្ចឹងនៅតែគាត់អញ្ចឹងម្ដាយរបស់គាត់គាត់ថាខឹងគាត់ទៅទៀតខឹងគាត់ដោយសារតែគាត់ហ្នឹងនៅលាវយូរពេកហើយគាត់ហ្នឹងគាត់ថាមុននឹងនិយាយឲ្យពីអសរោះបន្តិចចុះពុកម៉ែបងប្អូនមុននឹងអញនឹងងាប់ទៅអញចង់ឃើញឯងនឹងការឯងនឹងមានប្តីមានកូនអីអញ្ចឹងទៅដល់ពេលអញ្ចឹងម្ដាយរបស់គាត់គ្រាន់តែឮថាគេនឹងមានចិត្តមកគាត់បន្តិចបន្តួចគាត់នឹងមានចិត្តតែគេបន្តិចបន្តួចគាត់អគាត់អជំនួសកូនទៅទៀតហើយពុកម៉ែបងប្អូនគាត់ថាគាត់អជំនួសកូនទៅទៀតណាដោយសារតែកូននឹងឃើញកូននឹងមានអ្នកពេញចិត្តពេញស្រឡាញ់អីអញ្ចឹងទៅគាត់និយាយថាប្រាប់កូនស្រីរបស់គាត់ណាប្រាប់បងស្រីហ្នឹងថាឲ្យប្រាប់គេទៅថាបើចូលមកសួរនាំគាត់គិតឲ្យធូធូទៅទៀតដូចតាប្រកបណាគាត់ថាប្រកបធូធូឲ្យទៅទៀតដោយសារតែម្ដាយរបស់គាត់គាត់ថាចង់បានកូនភាសាខ្លាំងហើយដោយសារតែបងប្អូនគាត់ហ្នឹងគាត់ថានិយាយថាមានតែ2នាក់ទេបងប្រុសគាត់ហ្នឹងការរួចទៅហើយការរួចហើយមានកូនមានទីលំនៅអីគេផ្សេងរួចអស់ហើយតែនៅតែគាត់គាត់ថាប្រឹងធ្វើការប្រឹងធ្វើការមិនជីវភាពរបស់យើងនឹងវាល្មមសំរុំមានគ្រួសារហើយគូធូធាដែរហើយចិញ្ចឹមកូនចិញ្ចឹមចៅហើយអញ្ចឹងគាត់បខំឲ្យគាត់នឹងយកប្តីរួចបងស្រីដូចចិត្តទៅទៀតឬម្ដាយរបស់គាត់និយាយអញ្ចឹងណាអូយគាត់គិតដែរណាពុកម៉ែបងប្អូនគិតពីមុនមកដែរគាត់ថាអាយុរបស់គាត់នឹងសមនឹងយកប្តីដែរហើយកូននិយាយលេងជាមួយបុរសនេះនឹងបងប្រុសនេះគាត់ថាបើណាគាត់ដូចថាស៊ីជម្រៅណាបើបងឯងមកចូលស្ដីទាំងអូនអីអញ្ចឹងទៅម្ដាយអូនប្រកបធូធូទេថោកថោកទេតែបងប្រុសគាត់និយាយថាបងស្រីគាត់និយាយថាសូមអភ័យទោសបងស្រីគាត់និយាយថាបងប្រុសគាត់អត់ខ្វល់ទេរឿងថ្លៃប្រកបថ្លៃបណ្ណាការសំខាន់គាត់នេះហើយនឹងបងស្រីហ្នឹងតើស្រឡាញ់គ្នាដល់ចាស់អត់ហើយស្មោះត្រង់ជាមួយគាត់អត់ដោយសារតែបងប្រុសហ្នឹងដីចកាដីគេរបស់ពីឪពុកគាត់ផងគាត់ទិញខ្លួនគាត់ផងណាដល់ពេលអញ្ចឹងគាត់សល់មរតកគាត់ច្រើនហើយគាត់ចង់មានប្រពន្ធមកស្មោះត្រង់ជាមួយគាត់ហើយគាត់ថាលុយកាសគាត់ឲ្យកាន់ឲ្យមើលដូចថាការខុសត្រូវលុយគាត់អញ្ចឹងពួកពុកម៉ែបងប្អូនដឹងស្រាប់ណាខាងគាត់ធ្វើខាងដាំតារ៉េនដាំផ្លែឈើនេះចំណូលរបស់គាត់ក៏មិនតិចដែរពុកម៉ែបងប្អូនដឹងស្រាប់ហើយមិនតិចទេណាដល់ពេលអញ្ចឹងគាត់និយាយថាគាត់អត់សំខាន់ទេការចូលសួរនាំសំខាន់លើស្រឡាញ់គាត់ស្មោះត្រង់ជាមួយគាត់គាត់និយាយមកបងប្រុសអូបងស្រីអញ្ចឹងណាដល់ពេលក្រោយមកទៀតគាត់ថាល្មមដែលគាត់ដូចថាមានចិត្តគ្នាខ្លាំងទៅណាស្រឡាញ់គ្នាខ្លាំងទៅគាត់ថារយៈពេលហ្នឹងចូលចង់2ឆ្នាំអីដែរហើយការមើលចិត្តមើលថ្លើមជាមួយគ្នាហ្នឹងណាហើយគាត់ថាពីក្នុងក្រុងកន្លង2ឆ្នាំហ្នឹងគាត់ថាជួបគ្នាបានតែ2ដងគាត់ ជួបគ្នាថ្ងៃដំបូងគាត់ថាបានជួបគ្នានឹងណាត់ហូបចុកហូបអីហើយប៉ុន្តែអាថ្ងៃដែលគាត់ជួបចុងក្រោយនេះគាត់ថាបងប្រុសបងប្រុសហ្នឹងគាត់យកផ្លែឈើមកឲ្យម៉ួយនៅភ្នំពេញបានជួបគ្នាបានតែមកមិនបាននឹងកន្លះម៉ោងមកគាត់ថាឲ្យគាត់ហ្នឹងទៅយកផ្លែឈើហ្នឹងនៅម្ដុំកន្លែងដូចថាគាត់និយាយថាដូចនៅចំចៅណាពុកម៉ែបងប្អូនទៅជួបនៅមើលចំចៅណាស្ពានអាកាសហ្នឹងតែមួយផ្លែតទេគាត់ថាជួបដូចគ្នាតែមួយផ្លែតទេព្រោះបងស្រីហ្នឹងគាត់នៅខាងនេះខាងកប់ស្រូវណាពុកម៉ែបងប្អូនដល់ពេលអញ្ចឹងគាត់ថាជួបគ្នាតែមួយផ្លែតហើយក៏បានឃើញមុខឃើញអីតែមួយផ្លែតទៅក៏បែកគ្នាទៅព្រោះបងប្រុសហ្នឹងគាត់មកភ្នំពេញហ្នឹងមកយកផ្លែឈើឲ្យម៉ួយរបស់គាត់ហ្នឹងណាហើយគាត់បានមានបញ្ញាមកមកបងស្រីហ្នឹងផ្លែឈើរបស់គាត់ហ្នឹងណាហើយពេលនេះគាត់វិចខ្ចប់ទៀតគាត់ថាបងប្រុសហ្នឹងគាត់វិចខ្ចប់អានេះជារបស់គាត់អានេះជារបស់ម្ដាយរបស់គាត់ដល់ពេលអញ្ចឹងអាភាពដូចថាយកចិត្តទុកដាក់មកលើគាត់គាត់ថាហិតតែមានខ្លាំងទៅលើបងប្រុសហ្នឹងហើយបងស្រីគាត់និយាយថាគាត់បងប្រុសហ្នឹងក្មេងជាងទេមិនមែនចាស់ជាងទេតែចរិតរឹកពីរបស់គាត់ហ្នឹងចាស់ទុំណាពុកម៉ែបងប្អូនដល់ពេលអញ្ចឹងក្រោយមកទៀតណាគាត់ហ្នឹងគោបានមកសួរនាំសួរចែកចៅតាមប្រពៃណីមែនដោយសារគាត់ឃើញបងស្រីហ្នឹងក៏ល្អហើយបងស្រីហ្នឹងមើលទៅបងប្រុសក៏គាត់ល្អហើយក៏ចិត្តបានទៅទៀតដល់ពេលអញ្ចឹងគាត់ក៏មានចិត្តស្រឡាញ់គ្នាខ្លាំងទៅគាត់ក៏ចូលមកសួរនាំចែកចៅគ្នាទៅតែបងស្រីគាត់និយាយថាគាត់នេះមិនសូវជារំភើបប្រមាណទេគាត់ថាត្រឹម 50% ទេតែម្ដាយរបស់គាត់នោះគាត់ថា 100% ពេញគាត់ត្រេកអរដោយសារតែឃើញកូនស្រីរបស់គាត់ហ្នឹងមានអ្នកស្រឡាញ់មានអ្នកពេញចិត្តមានអ្នកចូលចែកចៅដល់ពេលអញ្ចឹងម្ដាយឪពុករបស់គាត់ហ្នឹងគាត់ថាស្រឡាញ់ចូលចិត្តហើយគូដូចថាគាត់ឃើញម្ដាយឪពុករបស់គាត់ហ្នឹងគាត់ឃើញបងប្រុសហ្នឹងគាត់មានចិត្តល្អអីទៅទៀតគាត់ហិតតែចិត្តល្អហើយពុកម៉ែបងប្អូនបងស្រីគាត់និយាយថាគាត់ប្រឈឺទៅម្ដាយរបស់គាត់គាត់ថាដូចថាប្រចាញ់ម្ដាយរបស់គាត់គាត់ថាមិនដែរម្ដាយគាត់ហៅម៉ែម៉ែអញ្ចឹងណាគាត់ថាមិនដែរយ៉ាងមិនដែរម៉ែកូនភាសាប៉ុណ្ណឹងមើលទៅសមនឹងដូចថាពុកម្ដាយឯងត្រូវចូលចិត្តអីអញ្ចឹងទៅហើយខ្ញុំតើតែប្តីល្អអញ្ចឹងប្តីស្រឡាញ់អញ្ចឹងប្តីយកចិត្តទុកដាក់អញ្ចឹងបានខ្ញុំហ្នឹងយកធ្វើជាស្វាមីធ្វើជាប្តីខ្ញុំរើសអញ្ចឹងម៉ែនេះអើយម៉ែនេះគាត់ឆ្លើយទៅវិញណាគាត់និយាយថាអើអញហើអញ្ចឹងកុំឲ្យតែចាក់កុំឲ្យទុកតតែខ្លួននឹងមីម៉ាយមីព្រៅគាត់ចាញ់កូនលេងអញ្ចឹងណាពុកម៉ែបងប្អូនដល់ពេលកំឡុងដែលក្រោយមកទៀតគាត់បានរៀបការជាមួយគ្នាតាមប្រពៃណីរស់នៅជាមួយគ្នាបងស្រីហ្នឹងក៏គាត់ដូចថាជីវភាពរបស់គាត់ហ្នឹងក៏ធូរធារប៉ុន្តែគាត់ក៏រៀបការរួចណាពុកម៉ែបងប្អូនគាត់ថារៀបការរួចគាត់អត់បានរស់នៅជាមួយម្ដាយរបស់គាត់ទេគាត់បានរស់នៅជាមួយម្ដាយឪពុករបស់គាត់នៅភ្នំពេញទេគាត់ទៅរស់នៅជាមួយស្វាមីរបស់គាត់នៅឯកពតណាពុកម៉ែបងប្អូនគាត់ទៅរស់នៅជាមួយស្វាមីរបស់គាត់នៅកពតដោយសារតែគាត់ស្វាមីរបស់គាត់នឹងដីស្រែចការរបស់គាត់នៅច្រើនណាណាដល់ពេលអញ្ចឹងគាត់ទៅរស់នៅឯនោះប៉ុន្តែបងស្រីគាត់ថារស់នៅឯកពតនឹងគាត់ថាចេះចុះទៅម្ដងម្ដងទេដូចថាពេលដែល លមោផលពីអឺផ្លែឈើផ្លែចំការរបស់គាត់ហ្នឹងគាត់ចាប់ដើមចុះទៅហើយហើយបងប្រុសគាត់មានផ្ទះមានទីលំនៅនៅភ្នំពេញដែរគាត់ថាអត់ចង់ឲ្យបងស្រីហ្នឹងគាត់តែរស់នៅអេកពតនោះទេដោយសារតែគាត់ពីមុនមកណាពីក្មេងមកគាត់ជាអ្នកភ្នំពេញអញ្ចឹងក៏គាត់ទិញផ្ទះទិញអីនៅភ្នំពេញហើយគាត់ដូចថាខែលមោផលគាត់ទៅពីអ្នកប្តីប្រពន្ធហ្នឹងព្រោះដោយសារតែគាត់មានកូនមានចៅមានអីកូនចៅអីនៅមើលការខុសត្រូវនៅដីចការបស់គាត់អញ្ចឹងក៏អត់សូវរវីរវល់ទេហើយពីមុនមកក៏បងស្រីក៏គាត់អត់ដឹងថាបងប្រុសហ្នឹងណាមានផ្ទះនៅឯភ្នំពេញដែរមានតែកពតដឹងតែនៅឯកពតហ្នឹងទេហើយអញ្ចឹងក៏គាត់ថាចេញចូលនៅកពតហ្នឹងឪពុកម្ដាយរបស់គាត់គាត់ថាយូរយូរបានមកជួបម្ដងទេដល់ពេលកន្លងមកក្រោយនេះគាត់រៀបការអីរួចទៅអញ្ចឹងណារស់នៅជាមួយគ្នាយូរទៅគាត់មានកូនស្រីមួយហើយមានកូនស្រីគាត់ថាកន្លងដែលគាត់ពើពោះនេះគាត់អត់ប្រាប់ម្ដាយរបស់គាត់ទេគាត់និយាយថាអត់ប្រាប់ម្ដាយរបស់គាត់ទេគាត់លាក់ម្ដាយរបស់គាត់លាក់ម្ដាយរហូតដល់ពេលគ្រប់ខែគ្រប់ខែដែលត្រូវឆ្លងទន្លេនេះពួកគាត់ខានទៅជួបម្ដាយរបស់គាត់យូរដែរហើយដោយសារតែគាត់មានភារកិច្ចដូច admin និយាយអញ្ចឹងណាចុះទៅខេតញឹកញាប់គ្រាន់តែពេលខ្លះគាត់គ្រាន់តែថាបានតែផ្ញើលុយកាក់និងផ្លែឈើមកឲ្យម្ដាយរបស់គាត់ទេដល់ពេលអញ្ចឹងគាត់លាក់គាត់លាក់ម្ដាយរបស់គាត់ដល់ពេលឆ្លងទលាគាត់ថា surprise ម្ដាយរបស់គាត់ហ្មងអូយពុកម៉ែបងប្អូនកូនពៅដឹងស្រាប់ណាពុកម៉ែបងប្អូនម្ដាយឪពុកចូលចិត្តណាហើយមិនមែនថាកូនច្បងហ្នឹងម្ដាយឪពុកមិនចូលចិត្តទេចូលចិត្តដូចគ្នាប៉ុន្តែពុកម៉ែបងប្អូនដឹងស្រាប់ណាកូនពៅឪពុកម្ដាយយកចិត្តទុកដាក់ខ្លាំងណាស់ហើយត្រូវគាត់ហ្នឹងជាកូនស្រីទៀតគាត់ថាម្ដាយឪពុករបស់គាត់អន់ចិត្តប៉ុន្តែរបៀបដូចថាអន់ចិត្តរបៀបលេងសើចណាពុកម៉ែបងប្អូនអន់ចិត្តបែបលេងសើចមិនអន់ចិត្តគំនុំគុំគួនអីទេធ្វើដូចខឹងអញ្ចឹងទៅដល់ពេលឆ្លងតលេអីរួយទៅគាត់ថាម្ដាយរបស់គាត់នេះពេញចិត្តមិនដូចថាចេញពីពេទ្យអីហ្នឹងម្ដាយរបស់គាត់ហ្នឹងមិនទៅផ្ទះទៀតទៅផ្ទះគាត់នេះកូនរបស់គាត់នេះទៅមើលខុសត្រូវនៅឯផ្ទះហ្នឹងទៅទៀតដោយសារតែបងប្រុសម្ដាយឪពុករបស់គាត់ណាក៏អត់នៅជាមួយទេម្ដាយឪពុករបស់គាត់នៅខេត្តដល់ពេលអញ្ចឹងពេលខ្លះទៅគាត់ថាមកម្ដងម្ដងអីទេមកលេងមកមើលចៅអីម្ដងម្ដងទេដល់ពេលម្ដាយរបស់គាត់នេះនៅភ្នំពេញគាត់ថាពេលខ្លះម្ដាយរបស់គាត់មួយថ្ងៃទៅពីរដងអីនោះដល់ពេលអញ្ចឹងពេលខ្លះគាត់ថានិយាយផ្ចាញ់ម្ដាយរបស់គាត់ណាគាត់ថាម្ដាយឯងមកគេងនៅនឹងហ្មងទៅកុំឲ្យលំបាកទៅមកអីចឹងទៅតែគាត់ថាម្ដាយរបស់គាត់គូមិនចោលឪពុករបស់គាត់ណាមិនចោលប្តីរបស់គាត់មិនចោលអីគាត់ត្រូវការមើលខុសត្រូវជាមួយប្តីរបស់គាត់ដែរណាគាត់ទៅមកព្រឹកងាកផឹកងាកចឹងក្រោយមកទៀតពុកម៉ែបងប្អូនបងស្រីគាត់ដូចថាគាត់រឹងដៃរឹងជើងហើយគាត់យកកូនប្រុសរបស់គាត់នេះអូកូនស្រីរបស់គាត់នេះយកទៅឲ្យម្ដាយរបស់គាត់មើលគាត់ចុះខេតទៅជាមួយប្តីរបស់គាត់ទៅលមោផលជាមួយប្តីរបស់គាត់លក្ខណៈថាទៅកើបលុយណាពុកម៉ែបងប្អូនដឹងស្រាប់ហើយតែដល់ខែដល់ថ្ងៃដល់រដូវគាត់ថាកើបតែលុយកាន់តែលុយរាប់តែលុយណាអញ្ចឹងគាត់យកកូនរបស់គាត់ហ្នឹងមកឲ្យម្ដាយគាត់មើល rồi mà đài bà con nó có khơi có thắng à vô không ទុកអញអ្នកមើលឲ្យឲ្យតែលួយឲ្យតែកាក់ផ្ញើតែលួយផ្ញើតែកាក់មកទុកអញអ្នកមើលខុសត្រូវឲ្យគាត់និយាយលេងអញ្ចឹងណាហើយអឺក៏សាច់រឿងគាត់ហ្នឹងណាគាត់ថាគាត់បានប្តីល្អបានម្ដាយឪពុកល្អអញ្ចឹងណាហើយម្ដាយក្មេងម្ដាយអីក៏គាត់ថាពេញចិត្តពេញថ្លើមមកលើគាត់ហើយប្តីរបស់គាត់ក៏យកចិត្តទុកដាក់ណាពុកម៉ែបងប្អូនគាត់ថាសំណាងគាត់សំណាងគាត់ដោយសារតែគាត់ពីមុនមកមានអ្នកស្រឡាញ់អ្នកចូលចិត្តច្រើនប៉ុន្តែចរិតពឹកពៀមិនដូចប្តីរបស់គាត់ដល់ពេលអញ្ចឹងគាត់ថាប្តីដែលគាត់រើសរើសម្ដងរើសឲ្យត្រូវណាគាត់ថាធ្វើស្រែមួយឆ្នាំខុសមួយឆ្នាំត្រូវតែបើរើសប្តីខុសគឺខុសហើយអញ្ចឹងបានគាត់ចម្រាញ់ប្តីប្តីរបស់គាត់ពុកម៉ែបងប្អូនគាត់ថាចម្រាញ់ប្តីដល់ពេលអញ្ចឹងគាត់រើសប្តីគាត់ត្រូវទៅគាត់គាត់ថាពេញចិត្តពេញថ្លើមប្តីគាត់យកចិត្តទុកដាក់ជាមួយគ្រួសាររបស់គាត់ហើយគ្រួសារឲ្យរបស់គាត់ហ្នឹងគួរឲ្យតម្លៃមកលើគាត់ឲ្យតម្លៃទៅលើឪពុកម្ដាយរបស់គាត់គាត់ថាពេញចិត្តកើតគាត់ថាកើតជាតិណាណាឲ្យជួបអញ្ចឹងទៀតណាពុកម៉ែបងប្អូនហើយសាច់រឿងបងស្រីក៏សុំចប់តែត្រឹមនឹងដែរពុកម៉ែបងប្អូនដោយសារតែគាត់ជីវភាពរបស់គាត់សប្តាហ៍ថ្ងៃក៏គាត់ថាចង់បានអីបានហ្នឹងណាពុកម៉ែបងប្អូនព្រោះកាលពីមុនគាត់ថាលំបាកជាមួយឪពុកម្ដាយរបស់គាត់ជាអ្នកធ្វើការងារបន្តិចបន្តួចប្រាក់ខែបន្តិចបន្តួចណាដល់ពេលគាត់មានប្តីមានអីទៅជីវភាពរបស់គាត់គាត់ថាមិនអួតទេណាបងប្អូនគាត់ថាបើចង់បានអីបានទិញបានតែចិត្តគាត់មិនចង់បានតែគាត់ចង់បានតែមានគ្រួសារស្រឡាញ់គាត់ចូលចិត្តគាត់ពេញថ្លើមពេញអីចឹងទៅពុកម៉ែបងប្អូនហើយសាច់រឿងគាត់មានតែប៉ុណ្្នឹងដែរពុកម៉ែបងប្អូនហើយ admin និយាយទៅមានពាក្យលឺលួខ្វះខាតក៏សូមអធិស្ឋានសូមអរគុណសូមជម្រាបលា។